Okay មិត្តមនារីខ្លះគាត់តែងតែឆ្ងល់នឹងខ្លួនឯងថាអញ្ចេះហេតុអីរាល់ពេលដែលគាត់មានដៃគូជីវិតដូចជាសង្សារអញ្ចឹងហេតុអីបានជាជីវិតគាត់មួយនេះជួបតែមនុស្សដដែលដដែលជួបតែរឿងដដែលដដែលតែគាត់ផ្លាស់ប្ដូរដៃគូគាត់ពី1ទៅ2ទៅ3ទៅហើយព្រោះអ្វីដែលគាត់ចង់បានគឺគាត់ចង់បានក្តីសុខនិងអ្វីដែលគាត់ប៉ងប្រាថ្នាថាគាត់នឹងបានជួបបុរសម្នាក់ដែលព្រមស្រឡាញ់គាត់គឺជាគាត់នឹងផ្ដល់ក្តីសុខឲ្យគាត់អញ្ចឹងណាប៉ុន្តែអ្វីដែលគាត់គិតនោះគឺវាអត់បានដូចការគិតរបស់គាត់ទេគាត់តែងតែជួបទៅលើបុគ្គលដែលគេថាធ្វើកាយវិការដល់គាត់ដដែលដដែលអញ្ចឹងបើសិនជាដល់ចិត្តលក្ខណៈថាអ្នកទាំងអស់គ្នាពិតជាចង់បានក្តីសុខមួយពិតជាចង់បានបុរសម្នាក់ដែលគាត់ស្រឡាញ់យើងផ្ដល់ក្តីសុខយើងផ្ដល់សុភមង្គលយើងបានជំហានដំបូងអ្នកទាំងអស់គ្នាត្រូវផ្លាស់ប្ដូរខ្លួនឯងសិនមិនប្រកាសថាការផ្លាស់ប្ដូរដៃគូយើងអាចនឹងជួបមនុស្សដែលយើងសមប្រាថ្នាពេលខ្លះមកពីយើងខ្លួនឯងដែរអឺអ្នកចាស់ក៏យើងនឹងធ្វើចរិតបែបនឹងដាក់គាត់អ្នកថ្មីក៏យើងនឹងធ្វើចរិតបែបនឹងដាក់គាត់ចំណែកអ្នកបន្ទាប់ទៀតក៏យើងនៅតែធ្វើចរិតយើងដដែលដាក់គាត់ទាំងយើងអាចនឹងជ្រើសរើសបុគ្គលថ្មីថ្មីចូលក្នុងជីវិតយើងតែហេតុអីបានជាយើងមិនព្រមផ្លាស់ប្ដូរខ្លួនឯងពីរឿងចាស់ដែលយើងប្រើហើយវាមិនបានផលមិនបានក្តីសុខសម្រាប់ជីវិតហ្នឹងប្រែមកជាផ្លាស់ប្ដូរខ្លួនឯងបន្តិចបន្តួចដើម្បីកែប្រែចង់ដឹងថាតើពីមុននឹងឥឡូវនេះចំណុចដែលខ្ញុំផ្លាស់ប្ដូរហ្នឹងតើនឹងវាមានរឿងល្អអ្វីខ្លះចូលក្នុងជីវិតយើងត្រូវចាំថាចង់បានក្តីសុខចង់បានសុភមង្គលចង់បានរឿងដែលល្អចូលក្នុងជីវិតយើងយើងត្រូវរៀនផ្លាស់ប្ដូរខ្លួនឯងដែរហើយការរំពឹងក្តីសុខការរំពឹងចង់បានសុភមង្គលពីដទៃគេផ្ដល់មកយើងយើងខ្លួនឯងត្រូវរៀនផ្ដល់ឲ្យខ្លួនឯងជាមុនសិនមុននឹងចង់បានមនុស្សល្អម្នាក់មកក្បែរខ្លួនយើងយើងសម័យខ្លួនត្រូវរៀនធ្វើរឿងដែលល្អឲ្យបានច្រើនសម្រាប់ខ្លួនឯងសិនអញ្ចឹងយើងអាចរំពឹងទៅលើដៃគូខាងប្រុសតែម្ខាងបានទេសម័យតែយើងខ្លួនឯងចំណុចណាដែលយើងខ្វះខាតតើពេលដែលយើងតាក់ទងជាមួយអ្នកមុនតើចំណុចខ្វះខាតយើងគឺជាអ្វីពេលដែលយើងបែកចេញពីគាត់យើងជួបអ្នកទី2យើងត្រូវរៀនមើលសាថ្មីម្ដងទៀតថាអឺពេលដែលខ្ញុំធ្វើចរិតបែបនឹងដដែលដល់អ្នកទី2ខ្ញុំក៏ជួបរឿងនឹងដដែលដូចអ្នកចាស់អញ្ចឹងបើសិនជាជួបអ្នកទី3អ្នកទាំងអស់គ្នាសាកល្បងផ្លាស់ប្ដូរមើលតើអ្នកទាំងអស់គ្នានឹងបានអ្វីដែលថ្មីដែរឬទេតែបើផ្លាស់ប្ដូរហើយនៅតែជួបរឿងនឹងដដែលដដែលទៀតអឺអានឹងបានតែសាច់កម្មមែនអញ្ចឹងខ្ញុំក៏អត់មានអ្វីណែនាំដែរ។